រុទ្ធសនិកជនកំពុងតាមដានកម្មវិធីអប់រំណែនៅក្នុងខេត្តព្រះវិហារនោះវិញអតីតយុតិជនកម្ពុជាចំនួន7800នាក់បន្ថែមទៀតបានទទួលនៅការបំពាក់គ្រឿងអិសរជោះកម្ពុជាការបំពាក់គ្រឿងអិសរជោះនេះបានធ្វើឡើងរយៈពេល2ថ្ងៃគឺរវាងពីថ្ងៃទី14និងថ្ងៃទី15ខែមិថុនាដែលមានការចូលរួមពីទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនាយឧត្តមសេនីយ៍មាសសុភាអប់រំណែនមានសេចក្តីរាយការណ៍អតីតយុតិជនកម្ពុជាខេត្តព្រះវិហារចំនួន781នាក់ទទួលបានការយកចិត្តទុកដាក់ខ្ពស់ពីប្រមុខរាជរដ្ឋាភិបាលក៏ដូចជាក្រសួងការបរទេសនិងសមាគមអតីតយុតិជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនិងជាប្រធានសមាគមអតីតយុតិជនកម្ពុជាពិធីដែលបានធ្វើឡើងនៅរយៈពេល2ថ្ងៃបន្តគ្នាមកនេះគឺនៅថ្ងៃទី14ខែមិថុនាឆ្នាំ2023សមាគមបានបំពាក់មេដាយការពារជាតិជូនអតីតយុទ្ធជនចំនួន672នាក់នៅទីបញ្ជាការកងពលធំអន្តរកម្មលេខ3ស្ថិតនៅក្នុងស្រុកជុំខ្សាននិងនៅថ្ងៃទី15ខែមិថុនាឆ្នាំ2023នេះសមាគមបានបំពាក់មេដាយការពារជាតិជូនអតីតយុទ្ធជនចំនួន109នាក់បន្ថែមទៀតស្ថិតនៅក្នុងស្រុកសង្គមថ្មីខេត្តព្រះវិហារពិធីបំពាក់គ្រឿងអិសរិយយសការពារជាតិជូនអតីតយុទ្ធជនទាំង781នាក់បានធ្វើឡើងក្រោមអធិបតីភាពនាយឧត្តមសេនីយ៍មាសសុភាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសសមាជិកអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលសមាគមអតីតយុទ្ធជនកម្ពុជានិងជាប្រធានក្រុមការងារថ្នាក់ជាតិចោះមូលដ្ឋានខេត្តព្រះវិហារនិងក៏មានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំសមាគមថ្នាក់ជាតិថ្នាក់ខេត្តក្រុងស្រុកនិងអង្គភាពពាក់ព័ន្ធផងដែរមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងព្រះវិហារលោកឧត្តមសេនីយ៍តូច័ន្ទសភិត្រាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តព្រះវិហារបានអានសារលិខិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាលោកឧត្តមសេនីយ៍តូច័ន្ទសភិត្រាបានថ្លែងថាទិវាអតីតយុទ្ធជនលើកទី21មិថុនាឆ្នាំ2023គឺជាទិវាប្រវត្តិសាស្ត្រប្រកបដោយមោទនភាពបំផុតដែលបងប្អូនអតីតយុទ្ធជននិងប្រជាពលរដ្ឋកម្ពុជាបានប្រពខួបលើកទី16ដើម្បីរំលឹកដល់គំរូវីរៈភាពដ៏មហមុតនិងគុណបំណាច់ដ៏ធំធេងរបស់វីរៈយុទ្ធជនយុទ្ធនារីនៃកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋគ្រប់ស្រទាប់ដែលបានធ្វើពលិកម្មយ៉ាងអង់អាចក្លាហានបូជាសាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុជាតិជាទីស្នេហានៃយើងលោកបានបញ្ជាក់ថាពលិកម្មប្រកបដោយស្មារតីស្នេហាជាតិរបស់វីរៈអតីតយុទ្ធជននិងយុទ្ធនារីនិងប្រជាពលរដ្ឋនៅគ្រប់ដំណាក់កាលនៃប្រវត្តិសាស្ត្របានរួមចំណែកយ៉ាងសំខាន់ក្នុងកិច្ចការពារបូរណភាពទឹកដីកសាងសន្តិភាពនិងស្ថិរភាពសង្គមសម្រាប់ព្រះរាជាណាចក្រកម្ពុជានាយឧត្តមសេនីយ៍មាសសុភាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសបានថ្លែងកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តព្រះវិហារដែលកន្លងមកបានយកចិត្តទុកដាក់អំពីភាពសុខទុក្ខនិងតែងបានជួយសម្រួលរកការលំបាករបស់បងប្អូនអតីតយុទ្ធជនជានិច្ចនាយឧត្តមសេនីយ៍មាសសុភាបានថ្លែងទៀតថាពិធីបំពាក់មេដាយការពារជាតិជូនអតីតយុទ្ធជននាពេលនេះគឺពិតជាមានអត្ថន័យជាប្រវត្តិសាស្ត្រប្រកបដោយការគោរពនិងដឹងគុណនៅវីរភាពដ៏អង់អាចក្លាហាននៅការបូជាសាច់ស្រស់ឈាមស្រស់របស់បងប្អូនអតីតយុទ្ធជនដែលកន្លងមកបានលះបង់គ្រប់បែបយ៉ាងដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជាជនទទួលបានសុខសន្តិភាពរហូតមកដល់សពថ្ងៃនេះនាយឧត្តមសេនីយ៍មាសសុភាបានថ្លែងក្រើនរំលឹកដល់បងប្អូនអតីតយុទ្ធជនទាំងអស់ត្រូវមានការជឿជាក់ស្មោះស្ម័គ្រនិងគាំទ្រលើការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជានឹងត្រូវនាំគ្នាទៅបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាឲ្យបានគ្រប់គ្នានៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះដើម្បីបន្តគាំទ្រសម្ដេចតេជោហ៊ុនសែនដឹកនាំរាជរដ្ឋាភិបាលអាណត្តិទី7ជាបន្តទៀតប្រកបដោយការអភិវឌ្ឍនិងរីកចម្រើនលើគ្រប់វិស័យក្រមលុបនៃសុខសន្តិភាពគូបញ្ជាក់ថាអតីតយុទ្ធជនកម្ពុជាខេត្តព្រះវិហារមានសមាជិកសរុបចំនួន1950នាក់
អ្នកទទួលបានការបំពាក់មេដាយការពារជាតិចំនួន1902អ្នកនៅទូទាំង8ក្រុងស្រុកនៃខេត្តព្រះវិហារ